ស្វាគមន៍អស់លោកអ្នកនាងជាទីមេត្រីនៅពេលនេះសូមជូននៃព័ត៌មានមួយដែលដាក់ចំណងជើងថារុស្ស៊ីបើកយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 នៅទីក្រុងមូស្គូប្រទេសរុស្ស៊ីកំពុងចាប់ផ្ដើមកម្មវិធីចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 របស់ខ្លួនដែលមានឃ្លីនិកជាច្រើននៅក្នុងទីក្រុងមូស្គូចាក់វ៉ាក់សាំងទៅអ្នកដែលងាយរងគ្រោះបំផុតពីវីរុសនេះវ៉ាក់សាំងផ្ទាល់ខ្លួនរបស់រុស្ស៊ីមានឈ្មោះថា Sputnik V ដែលត្រូវបានចុះបញ្ជីកាលពីខែសីហាកំពុងត្រូវបានប្រើប្រាស់ហើយអ្នកអភិវឌ្ឍន៍និយាយថាវាមានប្រសិទ្ធភាព 95% ហើយមិនបង្កផលប៉ះពាល់អ្វីធំដុំនោះទេប៉ុន្តែកំពុងធ្វើតេស្តសាកល្បងទ្រង់ទ្រាយធំមនុស្សរាប់ពាន់អ្នកបានចុះឈ្មោះរួចហើយដើម្បីទទួលវ៉ាក់សាំងលើកដំបូងក្នុងចំណោម2លើកនៅចុងសប្តាហ៍ប៉ុន្តែវាមិនទាន់ច្បាស់ថាតើរុស្ស៊ីអាចផលិតវ៉ាក់សាំងបានចំនួនប៉ុន្មាននោះទេអ្នកផលិតរំពឹងថានឹងបង្កើតវ៉ាក់សាំងឲ្យបានចំនួន2លានដូសនៅដំណាច់ឆ្នាំអភិបាលក្រុងមូស្គូលោកសឺជីសូបាយ៉ានីនដែលបានប្រកាសពីកម្មវិធីនេះកាលពីដើមសប្តាហ៍បាននិយាយថាវាត្រូវបានផ្តល់ជូនប្រជាជននៅទីក្រុងចំនួន13លាននាក់ដែលធ្វើការនៅតាមសាលារៀនសេវាសុខភាពនិងបុគ្គលិកសង្គមលោកបាននិយាយថាបញ្ជីនេះនឹងកើនឡើងនៅពេលដែលវ៉ាក់សាំងមានកាន់តែច្រើនបេសកកម្មចុះឈ្មោះតាមអ៊ីនធឺណិតអនុញ្ញាតឲ្យអ្នករស់នៅក្នុងទីក្រុងដែលមានអាយុចាប់ពី18ដល់60ឆ្នាំអាចធ្វើការណាត់ជួបដែលឥតគិតថ្លៃនៅទីតាំងចំនួន70នៅជុំវិញទីក្រុងអ្នកដែលទទួលបានការចាក់ថ្នាំក្នុងរយៈពេល30ថ្ងៃចុងក្រោយឬអ្នកដែលមានជំងឺផ្លូវដង្ហើមក្នុងរយៈពេល2សប្តាហ៍ចុងក្រោយនឹងត្រូវបានគេរាប់បញ្ចូលដូចជាអ្នកដែលមានជំងឺរ៉ាំរ៉ៃជាលក្ខណៈមួយចំនួនស្ត្រីដែលមានផ្ទៃពោះនិងស្ត្រីបំបៅដោះមនុស្សម្នាក់នឹងអាចទទួលបានការចាក់វ៉ាក់សាំងចំនួន2ដងពោល21ថ្ងៃបន្ទាប់ក្រោយពីការចាក់លើកដំបូងចាចានេះគឺជាដំណឹងដ៏ល្អមួយនៅប្រទេសរុស្ស៊ីចាដែលបានចេញនូវវ៉ាក់សាំងដំបូងរបស់ខ្លួនចាក់ជូនទៅដល់ប្រជាពលរដ្ឋដែលមានចំនួន13លាននាក់ចាហើយចំនួននេះនឹងបានកើនឡើងនៅពេលដែលការផលិតវ៉ាក់សាំងបានកាន់តែច្រើនចាចានេះខ្ញុំសូមបញ្ចប់ជាមួយនឹងអព្ភដំណឹងខ្លីរបស់យើងតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបគ្នាជាមួយនឹងរូបនឹងខ្ញុំនៅវីដេអូក្រោយៗទៀត